លោកភ្លីងខែនធ្វើទស្សនកិច្ចទៅកាន់ចិនរងនៅការវាយប្រហារពីលោកស៊ីជីងពីងនិងលោកវ៉ាងយីជាខ្លាំងរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសចិនលោកវ៉ាងយីដែលបានជួបនឹងសមាភិកីរបស់លោកក្រោយពីមិនបានជួបគ្នាអស់រយៈពេលជាង1ខែមកហើយនៅលើទឹកដីនៃក្រុងប៉េកាំងកាលពីថ្ងៃសុក្រកន្លងទៅនេះលោកបានជួបគ្នានិងធ្វើសារព្រមានគ្នាទៅវិញទៅមកសម្រាប់លោកវ៉ាងយីបានព្រមានទៅកាន់សមាភិកីរបស់លោកចំពោះចលនាប្រឆាំងជាមួយនឹងក្រុងប៉េកាំងហើយប្រយ័ត្នជន់បន្ទាត់ក្រហមក្រុងប៉េកាំងលោកវ៉ាងយីបានឲ្យដឹងថាទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងចិនបានចាប់ផ្ដើមមានស្ថិរភាពឡើងវិញក៏ប៉ុន្តែវានៅតែត្រូវបានតេះដោយកត្តាអវិជ្ជមានជាច្រើនដោយសារតែការមិនយល់ពីគ្នាដោយសារតែការវិនិច្ឆ័យខុសទស្សនកិច្ចរបស់លោក Blinken ទៅកាន់ប្រទេសចិនត្រូវបានគេមើលឃើញថាគឺជាការបង្កើននៅកិច្ចសន្ទនានិងការទូតរវាងប្រទេសមហាអំណាចទាំងពីរដែលជាដៃគូប្រកួតប្រជែងនឹងគ្នានេះហើយស្ថិតនៅក្នុងស្ថានភាពនៃកលៈទេសៈពិភពលោកក្នុងកលយុគផងដែរនោះចំណងរវាងប្រទេសទាំងពីរមានភាពល្អកកនឹងគ្នាដោយសាររឿងរ៉ាវចិននៅតំបន់អាស៊ីប៉ាស៊ីហ្វិកដែលមានទៅលើដែនកោះតៃវ៉ាន់មានទៅលើសមុទ្រចិនខាងត្បូងមានទៅលើទំនាក់ទំនងដែលសហរដ្ឋអាមេរិកហាមប្រាមនៅបច្ចេកវិទ្យាមួយចំនួនរបស់ចិនហើយក្រៅតែពីនេះគឺកិច្ចសហប្រតិបត្តិការនិងទំនាក់ទំនងដែលចិនមានជាមួយនឹងបណ្ដាប្រទេសដែលកំពុងតែមានសង្គ្រាមនៅតំបន់អឺរ៉ុបនិងនៅមជ្ឈមបូព៌ាជាចុងក្រោយផងដែរនោះសហរដ្ឋអាមេរិកបានចោទប្រកាន់ចំពោះការបង្ហោះនៅបាលូនចារកម្មដោយប៉ះពាល់ផ្ទាល់មកដល់ទឹកដីរបស់សហរដ្ឋអាមេរិកផងដែរនោះនៅក្នុងដំណើរផ្លូវដែលលោកលីនខែនទៅកាន់ប្រទេសចិនសហរដ្ឋអាមេរិកឯណោះបានអនុម័តច្បាប់មួយដែលអាចធ្វើឲ្យមានការប៉ះពាល់ដល់ក្រុមហ៊ុនមួយដែលជាការគ្រប់គ្រងរបស់ចិនគឺក្រុមហ៊ុនបណ្ដាញសង្គម TikTok ដែលកំពុងតែមានប្រជាប្រិយភាពជាខ្លាំងនៅក្នុងទឹកដីសហរដ្ឋអាមេរិកនៅក្នុងពេលនេះលោកលីនខែនបានលើកឡើងនៅបញ្ហានេះផងដែរថារឿង TikTok គឺមិនត្រូវបានយកមកនិយាយជាមួយនឹងមេដឹកនាំចិននាពេលកន្លងមកនោះទេក៏ប៉ុន្តែសហរដ្ឋអាមេរិកមានការព្រួយបារម្ភជាច្រើននៅក្នុងពេលដែលការពិសាផ្ដាមុននេះក្រុងវ៉ាស៊ីនតោនបានអនុម័តនូវកញ្ចប់ថវិកាដល់សម្បើមក្នុងនោះរួមបញ្ចូលទាំងជំនួយយោធាជូនទៅកាន់តៃវ៉ាន់ត្រូវបានមជ្ឈដ្ឋានក្រុងប៉េកាំងរិះគន់ជាខ្លាំងតែយ៉ាងណាទៅដល់ទឹកដីក្រុងប៉េកាំងលោកលីនខែនបានបញ្ជាក់ថាសហរដ្ឋអាមេរិកគ្រប់គ្រងគោលនយោបាយចិនតែមួយតែជាទំនាក់ទំនងយូរអង្វែងជាមួយនឹងសហរដ្ឋអាមេរិកហើយសហរដ្ឋអាមេរិកក៏ទទួលស្គាល់នឹងមានចំណងផ្លូវការជាមួយចិនជាងតៃវ៉ាន់ផងដែរអំពីសម្បត្តិចិនខាងត្បូងលោកលីនខែនបានផ្ដល់នៅសន្និសីទកាសែតដោយថាសហរដ្ឋអាមេរិកគ្រប់គ្រងដំណោះស្រាយចំនួនសម្បត្តិចិនខាងត្បូងហើយបញ្ហាហុងកុងក៏ត្រូវបានលោកលើកឡើងថាលោកមានការព្រួយបារម្ភអំពីសិទ្ធិមនុស្សនៅទីនោះរួមជាមួយនឹងទីបេផងដែរក្រៅតែពីបញ្ហានេះលោកលីនខែនបានគូបញ្ជាក់ដោយជំរុញឲ្យលោកស៊ីជីងភីងប្រធានាធិបតីចិនព្យាយាមបញ្ជាឲ្យបាននៅក្នុងការផ្គត់ផ្គង់ជំនួយជូនទៅកាន់រុស្ស៊ីនៅក្នុងសង្គ្រាមទ្រង់ទ្រាយធំហើយនឹងមិនត្រូវលើកទឹកចិត្តឲ្យអ៊ីរ៉ង់បន្តនៅក្នុងការពង្រីកស្ថានភាពដ៏អាក្រក់ដែលមានស្រាប់ទៅហើយនៅមជ្ឈមបូព៌ានោះទេចំពោះការលើកឡើងទាំងអំបាមានរបស់លោកលីនខែនត្រូវបានលោកវ៉ាងយីសួរបកទៅវិញថាតើចិនហើយនឹងសហរដ្ឋអាមេរិកគួរតែទៅរកផ្លូវត្រឹមត្រូវដើម្បីស្ថិរភាពឬក៏ត្រឡប់ទៅរកការដែលយើងកាន់តែមានទំនាក់ទំនងអាក្រក់នឹងគ្នាឡើងអាក្រក់នឹងគ្នាឡើងនេះគឺជាសំណួរដ៏សំខាន់សម្រាប់ប្រទេសទាំងពីររបស់យើងចំពោះមុខប្រទេសយើងដើម្បីធ្វើការតែភក្តីភាពនិងសមត្ថភាពលោកថែមទាំងសួរទៅកាន់លោកលីនខែនថាតើយើងទាំងពីរគួរតែដឹកនាំកិច្ចការប្រតិបត្តិការអន្តរជាតិប្រឆាំងជាមួយនឹងបញ្ហាសកលសម្រាប់ឲ្យបាននៅឈ្នះឈ្នះទាំងអស់គ្នាឬក៏យើងភ្ជាប់គ្នាជាដៃគូប្រជុំជាសត្រូវឬក៏រុញគ្នាឲ្យចូលទៅក្នុងចំនួនដើម្បីចាញ់ចាញ់ទាំងអស់គ្នានោះលោកវ៉ាងយីបានចោទទៅកាន់សហរដ្ឋអាមេរិកចំពោះការចាត់នៅវិធានការមិនចេះហត់មិនចេះអស់មិនចេះហើយនៅក្នុងការដាក់សម្ពាធសេដ្ឋកិច្ចរបស់ចិនពាណិជ្ជកម្មវិទ្យាសាស្ត្រក៏ដូចជាបច្ចេកវិទ្យាជុំវិញការប្រួយបារម្ភរបស់សហរដ្ឋអាមេរិកទៅលើលំហូរសកលនៃសមត្ថភាពដ៏សម្បូរបែបផ្នែកឧស្សាហកម្មរបស់ចិនត្រង់នេះលោកថាវិធានការរបស់សហរដ្ឋអាមេរិកមិនបានបញ្ជាក់អំពីភាពជាដៃគូប្រកួតប្រជែងស្មើភាពប៉ុន្តែវាជាការទប់ទល់វាជាការដែលពួកគេមិនត្រូវធ្វើឡើយពួកគេកំពុងបង្កើតហានិភ័យមិនមែនដកហូតនៅហានិភ័យនោះទេ
លោក Blinken បានឲ្យដឹងថាបន្ទាប់ពីទស្សនកិច្ចនិងកិច្ចសន្ទនាពេលភាគីរវាងលោកជាមួយនឹងលោកវ៉ាងយីគឺនឹងមាននៅជំនួបដំបូងបង្អស់របស់ក្រុមចារកម្មនៃប្រទេសទាំងពីរដើម្បីវិភាគអំពីហានិភ័យថ្នាក់ដឹកនាំរបស់លោកវ៉ាងយីលោកប្រធាននាយដ្ឋបតីប្រទេសនេះលោកស៊ីជីងភីងក្រោយពីប្រមុខការទូតរវាងប្រទេសលោកបានជួបជាមួយនឹងប្រមុខការទូតសហរដ្ឋអាមេរិកលោកក៏បានបញ្ចេញសារមួយចំនួនឲ្យដឹងទៅកាន់សហរដ្ឋអាមេរិកផងដែរដែលប្រាប់ថាដំណើរទស្សនកិច្ចរបស់លោករដ្ឋមន្ត្រីកាបរទេសអានតូនីប្លីនខែនគឺជាការដែលមិនចាត់ទុកក្រុងប៉េកាំងជាមិត្តនោះទេតែជាសត្រូវហើយគួរតែបញ្ចុះទៅនៅក្នុងការនិយាយបែបនេះហើយធ្វើបែបនោះលោកស៊ីបានជិងសេចក្តីថ្លែងការណ៍នឹងត្រូវបានផ្សព្វផ្សាយដោយទូរទស្សន៍រដ្ឋ CCTV ឲ្យដឹងថាប្រទេសទាំងពីរគួរតែស្មោះត្រង់នឹងពាក្យសម្ដីជាមួយនឹងគ្នាគួរតែជួយគ្នាមិនត្រូវបំផ្លាញគ្នានោះទេលោកថាត្រូវតែភ្ជាប់ទំនាក់ទំនងគ្នាលើបញ្ហាមួយចំនួនដើម្បីវឌ្ឍនភាពដែលត្រូវសម្រេចបានជាមួយនឹងគ្នាមានសំណួរជាច្រើនត្រូវតែដោះស្រាយហើយមានកន្លែងជាច្រើនដែលត្រូវតែធ្វើឲ្យរីកចម្រើនឡើងហើយលោកស៊ីក៏ស្នើឲ្យសហរដ្ឋអាមេរិកធ្វើការគោរពគ្នាទៅវិញទៅមកបង្កើតសន្តិសហវិជ្ជមានជាមួយនឹងគ្នាកិច្ចសហប្រតិបត្តិការឈ្នះឈ្នះដោយគោលការណ៍ទាំង3នេះគឺជាគោលការណ៍សម្រាប់ទំនាក់ទំនងហើយត្រូវរៀនសូត្រពីអតីតកាលដើម្បីនាំផ្លូវសម្រាប់អនាគតលោកស៊ីក៏បានគូបញ្ជាក់ថាកាលពី3សប្តាហ៍កន្លងទៅលោកបាននិយាយជាមួយនឹងលោកโจ Biden ហើយចែករំលែកគ្នាអំពីការរកស្ថិរភាពនិងកិច្ចអភិវឌ្ឍទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងចិននៅក្នុងឆ្នាំ2024និងគូបញ្ជាក់ថាភាគីទាំងពីរឲ្យតម្លៃទៅលើសន្តិភាពអតិភិបស្ថិរភាពក៏ដូចជាភាពគួរឲ្យទុកចិត្តបានហើយលោកក៏បញ្ជាក់ផងដែរថាការដែលលោកជួបជាមួយនឹងលោក Biden នៅឯ San Francisco ក៏លោកបានស្នើនៅសសរស្តម្ភ5ទៀតចំពោះទំនាក់ទំនងរវាងប្រទេសទាំងពីរគឺការបង្កើតនៅគំនិតដ៏ត្រឹមត្រូវជាមួយនឹងគ្នាការគ្រប់គ្រងនៅកិច្ចមិនយល់ព្រមជាមួយនឹងគ្នាប្រកបដោយប្រសិទ្ធភាពការមានកិច្ចសហប្រតិបត្តិការជាប្រយោជន៍ទៅវិញទៅមកដោយមានការចូលរួមផ្ទាល់ជាមួយនឹងគ្នាការចូលរួមផ្ទាល់ជាមួយនឹងគ្នានៅការទទួលខុសត្រូវក្នុងនាមជាប្រទេសមហាអំណាចហើយនឹងលើកកម្ពស់ការដោះដូររវាងប្រជាពលរដ្ឋនិងប្រជាពលរដ្ឋតែលោកក៏ថាផងដែរថាចិនដែលមានឆន្ទៈនៅក្នុងការធ្វើកិច្ចសហប្រតិបត្តិការក៏យើងអាចដើរពីផ្លូវផងដែរចិនមិនខ្លាចនោះទេនៅក្នុងការប្រកួតប្រជែងប៉ុន្តែការប្រកួតប្រជែងរបស់យើងគឺដើម្បីវឌ្ឍនភាពទាំងអស់គ្នាជំនួសឲ្យការប្រកួតប្រជែងដែលម្នាក់ត្រូវតែចាញ់ម្នាក់ត្រូវតែឈ្នះហើយចិនគឺមានឆន្ទៈនៅក្នុងការមិនចង់សម្ព័ន្ធភាពនោះទេសហរដ្ឋអាមេរិកគួរតែមិនបង្កើតដូចគ្នានៅប្លុកតូចៗដូចតែទៀតដែលប្រទេសទាំងអស់ទាំងតូចទាំងធំនោះគឺអាចនៅក្នុងការរួបមិត្តរួបដៃគូមិនមែនជាគោលដៅសម្រាប់ប្រឆាំងនឹងគម្រាមកំហែងឡើយ